ឧបត្ថម្ភកម្មវិធីផ្ដាច់មុខដោយអបអសាទរទាំងអស់គ្នាវឌ្ឍនៈព្រីមៀមប៊ៀឈ្នះមេដាយមាសពីមុនស្លេកសិនឆ្នាំ2023ស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃពេលវេលាល្អអបអសាទរស្រាបៀក្រុតទទួលបានមេដាយមាសឆ្នាំ2023ពីមុនស្លេកសិននិង World Beer Award ក្រុតឡៃរសជាតិដើមស្រទុនស្រស់បំផុតពិសាដោយការទទួលខុសត្រូវ Dragon Nitro ដើមសបាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវស្វាគមន៍ជាបន្តមកកាន់កម្មវិធីរបស់សូ Cambodia មកទទួលជាមួយនឹងការទូទាត់ខ្ញុំសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្នែកមុខដោយសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់ Beer ផលិតទឹកខ្មៅរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយដែលមានប្រព័ន្ធហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងមានគ្រីមពណ៌ត្នោតផ្នែកខាងលើខុសប្លែកពីស្រា Beer ទូទៅដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចុះមាត់Classe Dragon Nitro ឲ្យតិចមុននឹងកោះគម្របដើម្បីទទួលយកនៅរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារដល់ការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beer ផលិតឡើងពីស្រូវសលៃសុតបន្តជាមេដៃមាសផ្ទុំផ្ទួនពីស្ថាប័ន Mon Selection ប្រដល់ឲ្យអ្នកនៅរសជាតិនៃភាពរីករាយនិងអំណរសាទររាល់ការជួបជុំដើម្បីភាពរីករាយអបអរសាទរទាំងអស់គ្នាអរជាវឌ្ឍនៈ Premium Beer សូមពិសារដល់ការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Line ផលិតឡើងពីស្រូវសលៃសុតមានកម្រិតកាឡូរីត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រស់សទុនផ្ដល់នូវអារម្មណ៍កាន់តែសុខស្រាយធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈ Premium Line ស្រទន់ស្រស់ស្រាយទាំងអស់គ្នាសូមពិសារដោយការទទួលខុសត្រូវមិនដែរអារម្មណ៍ឈោពីកណ្ដាលមកដល់ខាងជំហៀងនេះអារម្មណ៍ចាប់ដើមវល់វល់អត់តាន់មកនេះទៅវល់ប៉ុណ្ណាវល់ហើយមកគិតបដាបដាហើយថាអ្នកណាអ្នកណាឥឡូវលើកជខ្លួនឯងផ្ទាល់ហើយឯងគិតថាអ្នកណាគេអាចមកសប្រាយឯងមានមានភ័ក្រចិត្តដិតដូចមកអស់ហ่ะមនុស្សដែលខ្ញុំគិតពីផ្ទះមកវាមាន2នាក់ពីណាគេខ្លះមួយប្អូនស្រីខ្ញុំទី2ខាងនោះព្រោះអីពេលដែលធ្វើការនេះគឺខ្ញុំស្ដាប់គាត់មួយគាត់មួយដូចវាថាតាក់តងនឹងការថតហ្នឹងអញ្ចឹងខ្ញុំគិតថាបាច់គាត់ហើយអញ្ចឹងមកនេះថាប្អូនឯងគឺគាត់អ្នកជំនាញដែរប៉ុន្តែគាត់អត់សូវល្បីដូចឯងទេគាត់ធ្វើអីដែរអូនគាត់ច្រៀងមកគាត់ច្រៀងបែបគាត់អញ្ចឹងនឹងច្រៀងមែនទេចាអូខេតើគាត់ធ្វើអីដែរច្រៀងអូខេលះលះចឹងល្អល្អពិធីក៏គាត់ចិត្តចឹងចាអញ្ចឹងមកគាត់ច្រៀងហ៎ចាគាត់ច្រៀងមែនទេអូខេអញ្ចឹងមកនេះគាត់ច្រៀងហ៎គាត់ធ្វើអីដែរច្រៀងអូខេគាត់ច្រៀងមែនទេអូខេចាំបើជើងកាយនឹងគាត់ធ្វើអីអូខេឥឡូវចង់ជួបអ្នកក្រុមជាងអត់ចង់អូយតំណេចូលចិត្តអនឡាញ Facebook ផេកស្រីសម្បល់សចេះធ្វើម្ហូបតំណេចូលចិត្តអនឡាញប្អូនស្រីណាយណាយទេឬក៏វិណាគេទៀតច្រើនហ្មងដូចភាកច្រើនប៉ុន្តែមិនតាន់ច្បាស់4ជុំសុំច្រៀងសិនណាសុំស្ដាប់សម្លេងគាត់សិនអញ្ចឹងទីមិនតាន់ដឹងអូខេចង់ច្រៀងខ្លាំងហ៎ចង់អូច្រៀងបាត់អីចុះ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 ចាបងបងបងកាត់ដៃតន្តិចមកដឹងចុះចុះចុះដល់ហើយចេះធ្វើទូទីទៀតតែអញ្ចឹងតែបងស្រីគាត់ល្អណាស់គាត់នេះដូចមិនមែនបាត់ហ្នឹងឯណៃណៃផ្ចង់ផ្ចង់មេដូមកបងផងបាទបងចម្រុងខ្ញុំឲ្យខ្ញុំចង់ឲ្យដឹងចិត្តខ្ញុំឥឡូវដាក់ដៃលើមេដូបងតិចមិនទីធានាមកទីថៅហ្មងទេកម្មវិធីដូចចំណេញដល់ហើយនេះសូននេះស្នេហាជីវិតមកមួយឯងបើសិនតែនៅក្បែរបងណា
ហេតែបងណៃដល់ដៃជីវិតមុខពីរអញ្ចឹងដាក់សិតដាក់មើលមកដកមើលដកជាមិនហ្នឹងមែនទេស្នេហាជីវិតមុខពីរត្រូវអត់ចាអញ្ចឹងអាណៃជីវិតស្នេហាជីវិតមុខពីរហ្នឹងអូខេជាមួយនឹងជ្រៀងខ្លោចជ្រៀងដូចទៅតើបាទសូមជឿអូញុំនឹងលែងត្រូវការញុំណាញ៉ាំណាក៏ខ្ញុំមិនចង់បានទោះឲ្យកំរៃប៉ុន្មានក៏មិនយอมតែខ្ញុំមិនរីណាសួស្តីបងសុខសប្បាយទេអូខេបងបើសិនជាបងក្តៅសុំឲ្យដោះអាវបានបងមើលទៅបងនេះហប់ហប់ហីបងអូអាម៉ាយបងម៉ាយបងម៉ាយជួយច្បងអំភើបមែនអំភើបមែនឥឡូវខ្ញុំសុំតម្រុយបន្តិចបានទេសុំយូអ៊ីនមុនអានេះក៏ហក់ម្ដាយណាហើយក៏ហក់ធ្លាក់ទៅរក់លេងចឹងបណ្ដោយណាលេងចឹងហីម៉ែអាចឹងហីគ្រូរីដូចស្វាទេណាគាត់នៅអត់តន់ដាច់ភីឥឡូវគាត់នៅជាប់ជាតិស្វាបណ្ដាបណ្ដាឥឡូវប្រាប់ឯងព្រមហ្មងរស់រាយចិត្តបានស្អីស្អាតសាច់សកពោះកពោះដំទ្រុងធំចិត្តតលីមួយថ្ងៃងាយមិនធ្វើអីអត់មានធ្វើការរកស៊ីអីផុសទៅ TikTok ទេគាត់ណាគាត់ខ្វាក់មកភាពបាក់សក់ជ្រោកហ្មងបាក់បាក់គ្រប់រោមហ្មងរោមច្រមុះរោមភ្នែកតែ
ឬសូមបាក់ cover បាក់និយាយសាច់គេសាយហ្នឹងគេសាយបើពុកម៉ែអត់ទុកចិត្តឯងផងអ្ហាស្គួតគេហ្នឹងណាពុកអត់ទុកពុកម៉ាក់មិនអឹមគាត់ជាអ្នកចម្រៀងអឹមទុកចិត្តអឹមតែស្អាតស្អាតអឹមគាត់អ្នកចម្រៀងចូលជំនាន់ពួកយើងដែរហើយឥឡូវបើតែឥឡូវគាត់រៀងឯងឥឡូវគាត់យ៉ាងម៉េចអត់មានអ្នកហៅឬមិនអាហ្នឹងគាត់ឥឡូវចូលអូស៊ីមានអ្នកហៅអឺគាត់ឲ្យគាត់ជួយចាប់នៅផ្ទះធ្វើម្ហូបវិញអញ្ចឹងមែនតែគាត់ជួយតែងខ្លួនបែបអាកាំងហ៎ដល់ហើយអ្ហាអូនេះមកជំរាបសួរខ្ញុំសុំសួរគាត់ហ្នឹងណាបងបាទជំរាបសួរអូនសួរងាប់អញទីរជាតិក្រោយហើយបងឯងនៅផ្ទះជួយចាប់ធ្វើម្ហូបមែនអីឲ្យតែមានលុយឲ្យធ្វើហើយធ្លាប់ជិងមួយគ្នាអត់ចាដូចជាធ្លាប់ពីបេដងអាយធ្លាប់ផឹកមួយគ្នាហ៎ដាច់យប់ហ៎អូឬដល់ធ្លាប់អត់ទេអត់ដែរនេះខ្ញុំនៅក្មេងអញ្ចឹងហើយតែមកផ្ទះហ្នឹងបាត់ជើងហើយហ៎រៀងអួលអួលស្ដាប់បងវិញហើយមុនឡើងមកហ្នឹងនឹងសួរថាម៉េចទេខ្ញុំដឹងឯឋានៈគេមានតម្រុយអីមួយដែរមានកន្លែងអឿនធំធំសិចស៊ីអាចលុបបែបអឺរ៉ុបមកសិចស៊ីចឹងតែភាក់ Sport Hall ទេណាសពតបាត់ទេណាមក Sport Hall ដែរ Hall 6គ្នានឹងដើរទៅចឹងដើរឯងខំឆ្ងល់នេះថាខែហ្នឹងមិនមែនខែកថាណាខ្ញុំ Sport Hall ហេដើរទៅណាដើរជាសភាពចឹងដែរឥឡូវសុំតម្រុយការពិតមួយចាសុំតម្រុយពិតមួយជិះរៀងព្រោះជិះឡងស្អាតគេទៅគាត់ចិត្តសុបាយអើគាត់ចូលចិត្តសុបាយគាត់ជិះព្រោះហើយគាត់ស្អាតឥឡូវមកនិយាយច្រើននេះសុំឈ្មោះអ្នកមួយវិញសេមៀអូយភ័យជាងប្លងនេះអ្នកឈ្មោះសេពេចលីនដាខ្ញុំយកឈ្មោះសុផាត់បង support ដល់ណៃ 100% អាមីគេដាក់ច្បាប់ថ្ងៃហ្នឹងអត់ទេថ្ងៃហ្នឹងអាមេធ្វើការគេឆាតចូលក្រុមមិញអូណា The Ball Song Cambodia អ្វីក៏កើតឡើងដែរក្រុមកាំងយកបងចម្រុងម៉ែគិតជួយខ្ញុំចឹងខ្ញុំសុំឈ្មោះមួយបាទបងចង់ជួយអូហ៊ុនក្នុងនាមសង្សារតែខ្លាចញាតិថាបងយកសង្សារធំជាងកម្មវិធីនេះទៀតឥឡូវឲ្យខ្ញុំសុំគាត់បើកខ្វាក់មកចូលទៅបាច់ភ្នែកមកសុំសង្សារធំនេះមកសន្ទូងធំមកបងឥឡូវខ្ញុំសុំសួរតែមួយធំធំអត់អត់ទេអត់ទេគាត់ទៅអ្នកផ្លេកនេះគាត់បានមើលទៅពេលបងដដាបងផុតអត់បានមើលទៅពេលគាត់ពិបាកដល់ខ្លួនហ្មងគេហ្នឹងអត់តែគេមើលសូដាអាចធំពីពួកគាត់អត់មានជាងគាត់ខ្លាំងអត់អរិបងយកអារម្មណ៍តិចគេមកអង្គុយបងអីមួយមួយណាជាក់ចិត្តសម្រួលអារម្មណ៍ខាអូខេបងណាឥឡូវចេះតែបើសិនអាចសម្រួលមាសអូនបើអាចសម្រួលពេលបើកជាងអីដោះហៅក្បត់ចោលហ្មងណាសុំហ្មងហ្នឹងហើយនិយាយខ្ញុំសុំសម្រេចថាវីតាសដនមកខ្លះសុំមើលសុំម្ដងទៀតសុំម្ដងទៀតអាចដូចចិត្តបានសដនមកខ្លំលើដើមទ្រូងស្រីគេប្រាប់ព័ត៌មានពីណាគេមិញវីតាណាទីណាគេមិញទីណាគេចូលឯគេចូលឯគេហ៎ផ្លេចគិតអីសេពេចមែននេះអាសេពេចធំធំតែលបយទៅឯងប្រាប់អត់ជឿឯងថាអាយតម្រុយមួយស្រាប់ហើយចឹងណាអូខេដល់កអញចង់កាំងបេះដូងមកទីនេះអត់អីបើកាំងយើងមានខាងគេកណាស់កម្មវិធីឃើញទេកណាស់ The World Song Cambodia ឃើញទេនេះឃើញទេគេសោអត់
ណៃកុំាត់ណាថាបងប្រាប់ខ្លួនឯងអូខេទីថាខ្លួនឯងចុះតែខ្ញុំច្បាស់ណាខ្ញុំច្បាស់កន្លែងឿនណាសម្រាប់ចិត្តថាលក្ខណាជឿលើខ្លួនឯងឬក៏ជឿលើគាត់ទាំង3នាក់សូមឆ្លើយយូវីតាតាច្បាស់ណាច្បាស់ទៅណែអស់ម៉ានហើយសូមឈានបើកជិនជាងខ្ញុំតាំងចិត្តឲ្យខ្ញុំចាប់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 ឥឡូវចេះនៅឆ្ងល់នឹងម៉េចផងម៉េចផងចង់ដូរឬក៏មិនដូរស្រីចិត្តអត់ដូរទេគុំមិនឆ្ងល់ឆ្ងល់ទេអីយ៉ាជិះឲ្យស្រឡះស្រឡះមកអូខេចឹងដូចដើមហ្នឹងចឹងចាដូចដើមសូមជឿបើសូមចេះខ្ញុំតាំងចិត្តអើយមុនសម្រាប់អាយកសង្សារហើយត្រូវតាំងចិត្តអើយមកលែងចង់ខូចចិត្តដោយសារនឹងណាទុំមានរឿងចង់ម្លែកកើតអាភូតហើយរើសស្នេហានៅមិនទើយន្តការស្រឡាញ់ខ្លួនឯងឲ្យខ្លាំងខ្លាំងខ្ញុំនឹងលែងត្រូវការនាងណាអ្នកណាក៏ខ្ញុំមិនចង់បានទូឲ្យកុំរៃប៉ុន្មានក៏មិនយកដែរលឹងមើលចាំខ្ញុំមិនដៃចាប់បានពងរឹងវិន័យនៅក្នុងខ្លួនឯងឲ្យរឹងពឹងខំដងពីបីទៅមួយចិត្តគួរឲ្យខ្លួនសាច់កាំចុះស្លងនឹងទេវាកាំជាយន្តសំបងអ្នកក្មួនស្លងមកជាភាពស្អាតស្អាតហើយក៏គ្រោះថ្នាក់ពេញទីវាជាវន្តមកពីបំផ្លាញស្មារតីឲ្យវងវែងពេលចប់នៅតើណាបាទជំរាបសួរវិតាសុខសប្បាយទេណាសុខសប្បាយបងមកកណ្ដាលមកអូនអូច្បាស់មែនវីដេអូច្បាស់មែនចូលសារបងថាបើកអាវហ្នឹងមិនបាច់ដឹងច្បាស់ត្រង់ហ្នឹងហ្មងអីមិញតែខ្ញុំចាប់បានហ្នឹងគឺកន្លែងគាត់អឿនហើយហើយសលេងគាត់ពេលដែលគាត់ច្រៀងច្រៀងផឹងគឺគាត់ដកម៉ៃចេញគាត់ដកម៉ៃចេញហើយគាត់ច្រៀងផ្ទៃឯងហើយចាំធ្វើមហូបហើយបានធំធំពេលហ្នឹងឯងគឺពីតាឯងទៅពេញពីតាបងសុំរឿងមួយបានទេចាបងលោកគ្រូធំសុំស្អើណៃផ្ញើទុកនឹងសិនបានបាញ់លោកគ្រូអត់ណាស់ទេណាស់តែកូនសិស្សតាគាត់ប្រាប់បងទៅថាលោកសុំបើមិនបងគ្រូភ្លេងកណោនេះឲ្យគាត់ដឹងលឺឲ្យមិញអូបងចុះបងសុំកាប់សិនបានអត់បងបាទសុំកាប់សិនមិញចឹងដែរហ្នឹងណាពីនេះបងថាគេមិនប្រមាណណាវាចង់ធ្លាក់វាចង់ធ្លាក់ខ្សែ
អីណែសរវិញតាខ្មៅបងមតាខ្ញុំមានខ្ជិលសិនណាខ្ជិលពេកពីពិបាកធ្វើកាសពេកច្រឡឹងមកដូចចុកហើយបងឯងពាក់បន្តាកំរៀវបែអត់អីអត់អីអត់អីសុំទោសទីកជនមកសុំពាក់បន្តាមួយថ្ងៃចុះបាទស្រឡឹងអាវិនតាស្រឡឹងដូចមានអារម្មណ៍ខត់ស្រួលអូវិធីកងកណ្ដេះខ្មើខ្លាំងណាបែបបន្តាសុំអីផងអីហើយធ្វើចុះបងអត់អីលេងអីលេងបងវាអន់មកទាំងពីរហ្នឹងហើយតែប៉ះអីរៀងផ្លាគេមកដូចនេះព្រៀបព្រៀបហ្មងអឺអុយអាយបែបចឹងមិនស្អាតខំធំអឺយាយតែសំមកឯថាសំសំមកឈួតឯងងាប់ហាទៅវិញហាទៅវិញអេទៅដូចហូទីសាមែនទេមិនដែលអត់ជួយកម្មវិធីរបស់យើងឯហ្នឹងអឹមប្លែកខ្លាំងមែនតើបងមិនសុបាយចិត្តនិយាយទៅគឺកម្មវិធីនេះគឺខ្ញុំបងគុំយូរឯងគុំដូចបុះហ្មងគុំហ្មងបងនៅតែថ្ងៃផ្ទុះតាអូអូអូតាផ្ទុះទៀតដូចឃើញហ្នឹងបងអូអត់ផ្ទុះទៀតអារម្មណ៍ដូចឃើញហ្នឹងចាតែអត់ផ្ទុះហីមិញដល់ពេលគិតដបងហើយបានអត់គិតជាគាត់ពេលដែលយើងសម័យថាអ្នកក្រោយជើងជាណាគេណាអូអ្វីដែលខ្ញុំសង្ស័យគឺខ្ញុំសង្ស័យយូអ៊ីនណាដល់ពេលយូអ៊ីនគាត់មកដល់ហ្នឹងហើយឥឡូវសង្ស័យអ្នកណាទៀតហើយបងអូនខ្ញុំមុននឹងមកកម្មវិធីនេះគឺគាត់បាត់ពីផ្ទះ2ថ្ងៃខ្ញុំស្គាល់ទៅណាមានប្រកាសខ្លួននៅតែគាត់មានណាវាទៅទ្រីបនៅក្នុងព្រៃអូបាត់48ម៉ោងគួរប្រឹងបលីតែគាត់នៅជំនៀងទេគាត់ទៅជៀងអត់ជៀងអូខេបាត់នៅយូអ៊ីនមិនប្រាប់គាត់ណាគេលីដាណាលីដាចាមានអីនឹងនិយាយមានគាត់ខ្លះនិយាយសុខសប្បាយអូនណាសុខណាយាយសុខសប្បាយយាយតែសុខតែឃើញពូម៉ាក់ឯងមករៀងអឹមចង់និយាយថាកាផែផែអញ្ចឹងសុខសប្បាយហ្មងអឺសុខសប្បាយហ្មងឆ្ងល់ឡើយចុះមិនពូម៉ាក់មិនខ្នងពីរអត់ទេខ្ញុំតែងតែលើកទឹកចិត្តពូម៉ាក់ខ្ញុំខ្ញុំពុំថាមិនណាលក្ខណៈអូនអត់ចុះចុះមិនទេមិនទេពីកាអីថៃនេះប្លង់កាមេរ៉ាណានេះបែរមកបែរមកឃើញមិនគូអត់និយាយអាយ៉ាយ៉ាយ៉ាមានវិវាទលើមានវិវាទលើអត់នេះមកកណ្ដាលនេះថៃតែបងនិយាយនិយាយពួកម៉ាក់ដល់តាមិននិយាយអណៃណាទាំងលក្ខណៈសុខសប្បាយធម្មតាលក្ខណៈគេតាចាអូខេតាដូចនេះសរុបមកលក្ខណៈពិតជាទីបានត្រឹមត្រូវមែនអូនសិទ្ធិហ្នឹងអាយ៉ាយ៉ាមានស្មួយធំធើបានដែរចូល